តារាចម្រៀងស៊ូដានេបណ្ដើអតីតស្វាមីជាធម្មតាធ្វើអ្នកគាំទ្រសង្ស័យថាត្រូវគ្នាវិញថ្មីៗនេះគេបានឃើញតារាចម្រៀងពហុជំនាញស៊ូដានេបានបង្ហាញរូបភាពជាមួយនឹងអតីតស្វាមីដែលជាអ្នកជំនាញខ្មែររស់នៅប្រទេសអាមេរិកបើទោះបីជាពួកគេបានចែកផ្លូវគ្នាមួយរយៈហើយក្តីមានការសង្ស័យថាតារាចម្រៀងពហុជំនាញនឹងជាអ្នកតារារ៉ុបបានរូបនេះប្រហែលជាត្រូវរើគ្នាវិញហើយ គេចាំបានថាតារាចម្រៀងស៊ូដានេបានរៀបការជាមួយស្វាមីជាអ្នករស់នៅសហរដ្ឋអាមេរិកកាលពីអំឡុងពាក់កណ្ដាលឆ្នាំ2019ប៉ុន្តែគួរឲ្យសោកស្ដាយមួយរយៈចុងក្រោយមកលេចឮដំណឹងថាជីវិតប្តីប្រពន្ធរបស់អ្នកទាំងពីរបានដើរដល់ផ្លូវបែកតែយ៉ាងណាតារាសម្បល់ស្រីអែមរូបនេះមិនបានទំលាយពីដើមហេតុដែលនាំឲ្យពួកគាត់ចែកផ្លូវគ្នាឡើយ អ្វីដែលកត់សម្គាល់ថ្មីៗនេះស៊ូដានេបានបង្ហាញរូបភាពយ៉ាងស្និទ្ធស្នាលជាមួយនឹងអតីតស្វាមីក្រោយលោកបានមកលេងស្រុកកំណើតកាលពីពេលថ្មីៗនេះធ្វើឲ្យមហាជនមានការសង្ស័យថាពួកគេទាំងពីរនាក់ប្រហែលជាត្រូវរើគ្នាវិញព្រោះកន្លងមកឃើញពួកគេផ្អែមល្ហែមគ្នានៅពេលដែលអតីតស្វាមីចុះឡើងស្រុកខ្មែរម្ដងម្ដង តើតោងជាមួយនឹងរឿងនេះស៊ូដានេបានប្រាប់អ្នកលេងបណ្ដាញសង្គមថារវាងនាងនិងអតីតស្វាមីមិនអាចត្រូវរើគ្នាវិញឡើយព្រោះពេលនេះមានផ្លូវដើររៀងខ្លួនហើយក្នុងនោះតារាពហុជំនាញរូបនេះបានប្រាប់ថាពីភរិយាស្វាមីស្របច្បាប់មកខ្លាយទៅជាអតីតមិនដែលឆ្លោះប្រកែងឬក៏ស្គាល់ពាក្យអាម៉ឹងសម្ដីតូចធំដាក់គ្នាម្ដងណាទេអរគុណកើកើបើបាយល្ងាចមិញរាប់អានបានរាប់បើមិនរាប់ទេចាំគិតទៀន បន្ថែមពីលើនេះស៊ូដានេបានប្រាប់អ្នកគាំទ្ររបស់ខ្លួនតាម Facebook ថាទោះបីបែកគ្នាតែអតីតស្វាមីនៅតែផ្ដល់តម្លៃដល់រូបនាងតែយ៉ាងណាមិនអាចត្រូវគ្នាវិញទេ